សូមជម្រាបសួរលោកអ្នកនិងប្រិយមិត្តអ្នកស្ដាប់ជាបន្តមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះនៅវគ្គទី2នេះយកខ្ញុំទាំងពីរនាក់នឹងផ្ដល់ជូនលោកអ្នកនិងប្រិយការព័ត៌មានជាតិសំខាន់ៗជាបន្តនៅក្នុងរាត្រីនេះដែលយើងផ្ដើមជាដំបូងនៅក្នុងវគ្គទី2នេះសម្ដេចនាយកហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានគណៈបកប្រជាជនកម្ពុជា នៅព្រឹកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2022សម្ដេចបានបង្ហាញ Telegram ជនខលខូចដែលលួចក្លែងបន្លំថាជា Telegram របស់សម្ដេចនាយកហ៊ុនសែនសម្ដេចនាយកហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅព្រឹកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2022បានបង្ហាញ តាមរយៈបណ្ដាញសង្គមសម្ដេចនាយកបានបញ្ជាក់ដូចនេះថាសូមជូនជាព័ត៌មានដល់បងប្អូនទាំងអស់ឲ្យបានជ្រាបថានៅពេលនេះមានជនខលខូចកំពុងក្លែងបន្លំ Telegram របស់ខ្ញុំដោយដែលមានរូបភាពខាងក្រោមនេះសូមជម្រាបថាជាញឹកញាប់ជនទុច្ចរិតដែលមានមូលដ្ឋាននៅក្រៅប្រទេសតែងតែបង្កើត Telegram ក្លែងក្លាយដោយដាក់ឈ្មោះឬរូបថតអ្នកនៅក្នុងប្រទេសកម្ពុជាដើម្បីផ្ញើសារទៅកាន់អ្នកដទៃនៅក្នុងប្រទេសកម្ពុជានេះ ក្នុងគោលបំណងបោកបញ្ឆោតឬឲ្យដាក់លុយនៅក្នុងវិនិយោគជាដើមកាលពីឆ្នាំ2022កន្លងទៅក៏មានករណីដូចគ្នានេះដែរដែលបានបង្កើត Telegram និងយកឈ្មោះនិងរូបសម្ដេចនាយកហ៊ុនសែនដើម្បីបោកមនុស្សទូទៅឲ្យចូលលេងបាយស្តុកនិងដាក់ទុនវិនិយោគជាដើមនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យានៃក្រសួងមហាផ្ទៃក៏បានការ៉ានរំលឹកដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះការប្រើប្រាស់បណ្ដាញសង្គមនិង Telegram ដោយជៀសវាងការជឿទុកចិត្តបុគ្គលឬក៏ការវិនិយោគឬជាមួយជនមិនស្គាល់ណាមួយជាដាច់ខាតដើម្បីជៀសវាងកុំឲ្យមានការខាតបង់នៅទ្រព្យសម្បត្តិ